រនេះជាទីមេត្រីនៅថ្ងៃនេះដើម្បីអបអរសាទរនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអៃដាមជាបណ្ឌិតដែលជាប្រធានក្រុមការងារចុះជួយស្រុកបាទីនៅខេត្តតាកៅបានអញ្ជើញចូលរួមនៅក្នុងពិធីបើកកម្មវិធីសង្ការានភូមិដើម្បីទទួលទេវតាឆ្នាំថ្មីហើយក៏មានការចូលរួមពីអៃដាមគីតិចដែលជាប្រធានក្រុមការងារចុះជួយឃុំការាំងធ្នង់ជាពិសេសក៏មានការចូលរួមពីបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំការាំងធ្នង់តែមួយផងដែរសង្ក្រានភូមិដែលស្ថិតនៅភូមិក្រាំងធ្នង់ឃុំត្រាំងធ្នង់ស្រុកបាទីខេត្តតាកែវក៏មានការរៀបចំសម្ដែងរបាំត្រុដិផងដែរដើម្បីអបអរសាទរនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំថោះដែលនឹងចាប់ផ្ដើមចាប់ពីថ្ងៃ14ដល់ថ្ងៃ16ខែមេសាឆ្នាំនេះការរៀបចំពិធីដង្ហែសម្ដែងរបាំឆៃយ៉ាំនិងរបាំត្រុដិនេះក៏ដើម្បីបណ្ដេញឧបទ្រពចង្រៃនៅក្នុងឆ្នាំចាស់និងនាំមកនូវការរីកចម្រើនសុភមង្គលព្រមទាំងទទួលបាននូវភាពជោគជ័យចំពោះប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសថ្លែងនៅក្នុងការពិធីបើកសង្ក្រានភូមិនោះអាចារ្យរំជីវណ្ឌិតបានលើកឡើងថាការដែលបងប្អូនប្រជាពលរដ្ឋមានឱកាសជួបជុំគ្នារំលែកនិងកំសាន្តសប្បាយនៅក្នុងពេលនេះដោយសារតែប្រទេសមានសុខសន្តិភាពមានការអភិវឌ្ឍខណៈដែលប្រទេសមានការអភិវឌ្ឍគឺដោយសារការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីជាមួយគ្នានោះដែរអាចារ្យរំគិតិចប្រធានក្រុមការងារចុះជួយឃុំការាំងធ្នង់ក៏បានលើកឡើងផងដែរអំពីវីរភាពក៏ដូចជាការរីកចម្រើនរបស់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះអាយដាមក៏បានរំលឹកដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំការាំងធ្នង់ក៏ដូចជានៅស្រុកបាទីខេត្តតាកែវទាំងអស់ត្រូវរួមគ្នាបន្តថែរក្សាសុខសន្តិភាពនេះឲ្យកាន់តែបានដើម្បីមានសុខសន្តិភាពនៅក្នុងការអភិវឌ្ឍនេះយើងទាំងអស់គ្នាត្រូវបន្តគាំទ្រដល់គណៈបកប្រជាជនកម្ពុជាមានគណៈបកប្រជាជនកម្ពុជាគឺមានអ្វីៗទាំងអស់យ៉ាងណាក៏ដោយអាចារ្យរំគីតិចក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះការធ្វើដំណើរត្រូវនាំគ្នាគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាដោយការបើកបរគឺត្រូវតែគោរពច្បាប់និងមានការអធ្យាស្រ័យឲ្យបានខ្ពស់សូមបញ្ជាក់ដែរថាសង្ការានភូមិក្រាំងធ្នង់នេះក៏នឹងអនុញ្ញាតឲ្យបងប្អូនមកពីគ្រប់ទិសទីរំលេងកំសាន្តក៏ដូចជាលេងនៅល្បែងល្បាំប្រជាប្រិយខ្មែររយៈពេល3ថ្ងៃក្រៅពីលេងល្បាំប្រជាប្រិយខ្មែរក៏មានការប្រគំតន្ត្រីដែលជាការឧបត្ថម្ភពីក្រុមការងារចុះជួយស្រុកបាទីនិងឃុំក្រាំងធ្នង់តែមួយផងដែរ